ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមកធ្វើវីដេអូ demo ក្របបញ្ចុះរបស់ខ្ញុំមុនដំបូងខ្ញុំត្រូវធ្វើការនេះទៅ system employee សិន cd employee system ហើយបន្ទាប់មកខ្ញុំធ្វើការ run server មកដូចជា php artisan serve ហើយយើងបន្ទាប់មកខ្ញុំចុចចូលការពេលយើង run server ខ្ញុំចុចចូល link មកអូវាចេញក្នុង VS Code ចឹងខ្ញុំសូមយក copy អាហ្នឹងវាទៅដាក់ក្នុង Google វិញđể ស្រួលមើលជាងនេះតែពេលខ្ញុំវាយណាតែលក្ខណៈខ្ញុំចង់ demo នេះវាយចុចចឹងមកនេះ admin login អានេះគឺជា interface មុនដំបូងរបស់ខ្ញុំខ្ញុំដាក់ឈ្មោះថា employee panel ហ្នឹងបន្ទាប់មកត្រូវការចុច login ឡើងនេះក៏បានដែរតែខ្ញុំចុច download ហ្មងទៅខ្ញុំចុច admin login បន្ទាប់មកខ្ញុំចូលទៅដល់មកឡើង interface login របស់ខ្ញុំហើយបើយើងអត់មាន account ទេយើងធ្វើការ register ឡើងនេះមកនេះ register ពេលយើង register ហើយវា load ចូលក្នុងគ្រុឌយកហ្មងតែខ្ញុំមាន account ហើយអញ្ចឹងខ្ញុំវាយឥឡូវខ្ញុំបញ្ចូលសិនឡើយឈ្មោះនេះខ្ញុំដាក់ឈ្មោះយើងដាក់ឈ្មោះអីក៏បានដែរ email នេះយើងដាក់ fake email របស់យើងក៏បានដែរបើដាក់ email វិញយើងទេ password យើងវាយ password របស់យើងជាលេខសម្ងាត់ហើយបន្ទាប់មកយើង confirm password នេះប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមាន account ហើយអញ្ចឹងចូល login វាយមកនេះអានេះរបស់ខ្ញុំដំអានេះគឺជាឧទាហរណ៍ខ្ញុំទេយើងចង់ដាក់ email ក៏បានដែរសម្រាប់យើងsorry gmail.com សេខុសទៀតចប់ក៏មកខ្ញុំដាក់ password ស្រួលឥឡូវហ្នឹងខ្ញុំដាក់ 1.9 ដូចជា 1.9 អញ្ចឹងខ្ញុំផ្លេចនេះចូលមកហើយនេះ password ហើយវាឲ្យ save password ខ្ញុំអត់ save ទេអានេះគឺជា interface របស់គ្រាប់របស់ខ្ញុំទាំងមូលឥឡូវនេះខ្ញុំដាក់ logo ចា logo ខ្ញុំអត់ដឹងអីទេចាគូទៅហើយខ្ញុំដាក់ឈ្មោះ admin panel ឥឡូវនេះគឺជា dashboard view របស់ខ្ញុំយើងមាន total head count money payroll average com អានេះមានន័យថាអ្នក account employee ហ្នឹងយើងមានប៉ុន្មានក្នុងហ្នឹងដែលយើងបានដាក់ឥឡូវនេះ money payroll ហ្នឹងមានន័យថាលុយយើងត្រូវបង់ជាខែអស់ប៉ុន្មានក្រុមហ៊ុនហើយបន្ទាប់មក average អានេះវាយកនេះគុណចែកគ្នាទៅវាបាន average ប្រាក់លក្ខណៈប្រាក់ខែប៉ុន្មានសម្រាប់បុគ្គលិករបស់យើងហើយចុងក្រោយឥឡូវនេះបេតុងសម្រាប់ទៅចូលដល់ employee យើងចុចអាហ្នឹងក៏បានដែរវាចូលមកដល់គ្រុឌ employee management យើងហើយបើចឹងទៅយើងចុចលេខនេះក៏បានដែរ dashboard employee ហើយខ្ញុំកន្លែង employee management ហ្នឹងវាអត់សូវមានច្រើនទេដូចយើងបានដឹងចឹងគ្រុឌវាមាន menu edit ហើយ delete ហើយ add ហើយខ្ញុំបន្ថែម slide មួយទៀតដូចឧទាហរណ៍ចាខ្ញុំចង់ edit ដាក់ founder ហ្នឹងទៅជា CEO វិញខ្ញុំធ្វើការនេះមកដូរ founder ទៅ CEO ហើយយើងចង់ដូរឈ្មោះក៏បានដែរឈ្មោះហើយប្រាក់ខែតែលុយយើងខុសឈ្មោះខុសអីហើយប្រាក់ខែយើងឡើងថ្លៃចោះថ្លៃយ៉ាងបានហើយយើង update profile មកដោយការ run នេះវីដេអូជា CEO វិញហើយ profession ហើយអញ្ចឹងទៅចង់ menu នេះ menu យើងចូល menu ទៅវាមាន full name current salary profession យើងជាអី employee ID យើង join ថ្ងៃណាហើយ work anniversary ហ្នឹងប្រហែលឆ្នាំហើយយើងយកចឹងប៉ុណ្ណឹងឥឡូវយើងទៅវិញអញ្ចឹងទៅឥឡូវនេះ edit មានបេតុងមួយទៀតយើងចូលទៅហើយយើងវិញយើងធ្វើការ delete ឧទាហរណ៍ចង់ delete អានេះអញ្ចឹងយើងធ្វើការ delete ទៅវាមានចេញឲ្យយើង confirm ហើយយើងចុច delete ហើយវាក៏បាត់ឧទាហរណ៍ឥឡូវចង់ add employee ម្ដងទៀតដាក់ឈ្មោះអីក៏បានដែរនេះ interface របស់ខ្ញុំដាក់ឈ្មោះអីគេនេះ Ronaldo profession យើងចង់ដាក់អីក៏បានដែរ founder អញ្ចឹងទៅ salary យើងចង់ប៉ុន្មានប្រាក់ខែប៉ុន្មានមួយខែ$10,000អីចឹងទៅអានេះយើងថ្ងៃយើងចុចលេខបានស្រួលនេះចូលឯណាយើងដាក់ឯហ្នឹងមកថាចូលឲ្យ2025ហើយថ្ងៃទី28អញ្ចឹងទៅខែ10ចុចមកនេះវាចេញមកយើង choose file ឥឡូវ choose file យើងចង់ដាក់រូបអីក៏បានដែរតែលក្ខណៈថាយើងឥឡូវយើងឧទាហរណ៍ឲ្យរូបនេះស្រួលជាងតែវានៅក្នុងfile ហ្នឹងហ្មងចុចឲ្យរូប logo RUP មកយើង create employee
ពេល creator នេះវាចេញមកនេះ Rondo founder ពីច្រើនយើងចង់ដាក់ឈ្មោះពេញក៏បានចង់ដាក់ឈ្មោះអត់ពេញក៏បានដែរយើងចូល menu មានហើយកន្លែងនេះកន្លែង search របស់ខ្ញុំលក្ខណៈថា search ហ្នឹងវាដើរលក្ខណៈវាចាប់ជាអក្សរអញ្ចឹងយើងបើយើងចង់ search ឈ្មោះទេវាចាប់ជាអក្សរដូចខ្ញុំវាយ FO អញ្ចឹងវាមានអាណាមានអក្សរ F មានអក្សរ O វាចេញមកអស់ហើយគាត់ហើយលក្ខណៈថាបើយើងចង់ឲ្យតមកយើងត្រូវវាយឈ្មោះឲ្យឈ្មោះដូចតកោអញ្ចឹងវាយតកោយកទៅវាចេញមកនេះហើយនេះដូចតកោខ្ញុំអញ្ចឹងដាក់នេះមកវាចេញមកហើយចេះមួយហើយចង់ក្រោយនេះវាមានច្រើនទេវាឡើង update profile យ៉ាងម្ល៉េះនេះបើយើងចង់ដូរឈ្មោះអញ្ចឹងណា Messi ដាក់ Ronaldo វិញអញ្ចឹងទៅហើយដូរឈ្មោះមក Ronaldo ដូរ email ronaldo@gmail.com ហើយយើងធ្វើការយើងឥឡូវយើងដូរវិញបានដែរចូលរូបសិនscreenshot ចេះដាក់ដល់រូបអីខ្លះទេនេះដល់រូបអីខ្លះទេចេះ save មកកូដដាក់ធ្វើការ save ហើយវាចេញគ្នាឥឡូវមានច្រើនទេចង់ក្រោយដូចខ្ញុំមានតែប៉ុណ្្នឹងទេប្រហែលហើយហ្នឹង3ហ្នឹងហើយចង់ក្រោយ log out អានេះធ្វើការ log out ទៅវិញពេល log out ទៅវាចេញមកវិញយើងធ្វើការ log ថ្មីចឹងទៅចង់ក្រោយ form អរគុណលោកគ្រូនឹងជម្រាបលា